ចំពោះទី3ការឡើងកាន់អំណាចរបស់ខ្មែរក្រហមមួយការចូលកាន់កាប់ទីក្រុងភ្នំពេញថ្ងៃទី15ខែមេសាឆ្នាំ1៩៧៥បានបញ្ចប់នៅការជ្រៀតជ្រែកពីសំណាក់បរទេសការទម្លាក់គ្រាប់បែកនិងការប្រឈមអាវុធដាក់គ្នានៃសង្គ្រាមស៊ីវិលខ្មែររយៈពេល5ឆ្នាំនៅកម្ពុជាក៏ប៉ុន្តែនៅថ្ងៃដដែលនេះ ទីក្រុងភ្នំពេញបានធ្លាក់ទៅក្នុងការគ្រប់គ្រងរបស់កងកម្លាំងកុម្មុយនីស្តទាំងស្រុងកងកម្លាំងអូទៀមដែលប្រកបដោយឯកសណ្ឋានពណ៌ខ្មៅនិងពណ៌អាចសេះបានធ្វើដំណើរចូលទីក្រុងទីគ្រប់ទិសទីប្រជាជនទីក្រុងទាំងអស់បាននាំគ្នាចេញមកឈរត្រៀបត្រាតាមដងផ្លូវហើយស្រែកអបអរសាទរនិងក្រវីទង់ក្រណាត់សទោះជាយ៉ាងនេះក្តី ក៏មានមនុស្សជាច្រើនអ្នកបានសំងំលាក់ខ្លួននៅក្នុងផ្ទះដោយព្រួយបារម្ភថាខ្លួនអាចត្រូវចាប់ឬបាញ់សម្លាប់ព្រោះភ្លាមៗនោះខ្មែរក្រហមបានប្រកាសតាមវិទ្យុជាតិថាខ្លួនមិនមែនមកដើម្បីចរចាជាមួយនរណាទាំងអស់ហើយនឹងធ្វើការប្រហារជីវិតមន្ត្រីជាន់ខ្ពស់និងមេបញ្ជាការទ័ពរបស់រដ្ឋាភិបាលចាស់ ជនបរទេសរាប់រយនាក់និងជនជាតិខ្មែរមួយចំនួនបានរត់ទៅជ្រកកោននៅសន្តាគារលើភ្នំបច្ចុប្បន្នសន្តាគារលើរ៉ាយ៉ាល់ដែលកាកបាទក្រហមអន្តរជាតិបានប្រកាសថាជាតំបន់អភិក្រិតប៉ុន្តែនៅពេលដែលខ្មែរក្រហមចូលពិនិត្យបោសសម្អាតសន្តាគារនេះជនបរទេសអ្នកកសែតនិងជនជាតិខ្មែរប្រហែល100នាក់ផ្សេងទៀត បានរត់ទៅជ្រកកោនក្នុងបរិវេណស្ថានទូតបារាំងវិញខ្មែរក្រហមបានបញ្ជាជនជាតិខ្មែរទាំងអស់នៅក្នុងស្ថានទូតធ្វើដំណើរទៅជនបទដើម្បីធ្វើការងារកសិកម្មជនបរទេសប្រមាណ 610 នាក់បានបន្តស្នាក់នៅក្នុងស្ថានទូតអស់រយៈពេល 2 សប្តាហ៍ទៀតមុននឹងត្រូវដឹកជញ្ជូនតាមឡានទៅកាន់ព្រំដែនថៃ ភ្លាមៗបន្ទាប់ពីរំដោះបានទីក្រុងភ្នំពេញខ្មែរក្រហមបានប្រហារជីវិតមេដឹកនាំជាន់ខ្ពស់ 3 រូបមន្ត្រីរាជការនិងនាយទាហានរាប់រយនាក់របស់រដ្ឋាភិបាលសាធារណរដ្ឋខ្មែរមេដឹកនាំជាន់ខ្ពស់ទាំង 3 រូបនេះរួមមាននាយករដ្ឋមន្ត្រីឡុងបូរ៉េតព្រះអង្គម្ចាស់ស៊ីសវ័តសិរីមតៈនិងលន់ណុនប្អូនប្រុសរបស់លោកសេនាប្រមុខលន់ណុល លោកសេនាប្រមុខបានចាក់ចេញពីប្រទេសមុននេះបន្តិចជាមួយនឹងប្រាក់សោធននិវត្តន៍ចំនួន 1 លានដុល្លារអាមេរិករដ្ឋាភិបាលសហរដ្ឋអាមេរិកបានយល់ព្រមជម្លៀសអ្នកទាំង 3 ទៅកាន់សហរដ្ឋអាមេរិកប៉ុន្តែអ្នកទាំងនេះបានបដិសេធមិនព្រមចាក់ចេញព្រះអង្គម្ចាស់ស៊ីសវ័តសិរីមតៈបានសរសេរសម្បុតមួយច្បាប់ផ្ញើទៅស្ថានទូតសហរដ្ឋអាមេរិកដែលមានសេចក្តីថា ខ្ញុំសូមសម្ដែងនឹងការដឹងគុណយ៉ាងស្មោះស្ម័គ្រចំពោះសម្បត្តិនិងការផ្ដល់ជូនរបស់លោកដើម្បីនាំខ្ញុំទៅកាន់សេរីភាពប៉ុន្តែគួរឲ្យអនិច្ចាខ្ញុំមិនអាចចាក់ចេញក្នុងសភាពដ៏កំសាកបែបនេះបានទេចំពោះលោកហើយជាពិសេសចំពោះប្រទេសដ៏អស្ចារ្យរបស់អ្នកខ្ញុំមិនដែលជឿមួយវិនាទីណាឡើយថាលោកដាច់ចិត្តបោះបង់ចោលមនុស្ស ដែលបានជ្រើសរើសយកសេរីភាពលោកបានបដិសេធមិនផ្ដល់ការការពារដល់យើងខ្ញុំហើយយើងខ្ញុំមិនអាចធ្វើអ្វីបានទាំងអស់ខ្ញុំបានប្រព្រឹត្តកំហុសតែមួយគត់គឺការជឿជាក់ទៅលើសហរដ្ឋអាមេរិកសូមទទួលនូវការរាប់អានអំពីខ្ញុំឯកឧត្តមមិត្តជាទីស្រឡាញ់របស់ខ្ញុំមិត្តដ៏ស្មោះត្រង់និងរួសរាយរាក់ទាក់របស់ខ្ញុំ 2 ការជំលះប្រជាជនចេញពីទីក្រុងនិងទីប្រជុំជនប្រជាជននៅតាមទីក្រុងនិងទីប្រជុំជនភាគច្រើនជឿជាក់ថាខ្លួននឹងរស់នៅប្រកបដោយសុខសន្តិភាពក្រោមការគ្រប់គ្រងរបស់មេដឹកនាំថ្មីរបស់ខ្លួនហើយថាប្រជាជនគ្រប់រូបនឹងពួតដៃគ្នាធ្វើការដើម្បីបង្រួបបង្រួមជាតិផ្ទុយទៅវិញ 2 ឬ 3 ម៉ោងបន្ទាប់ពីកាន់កាប់ទីក្រុងភ្នំពេញកងទ័ពខ្មែរក្រហមបានចាប់ផ្ដើមបាញ់រះទៅលើអាកាសជាសញ្ញាបង្ខំឲ្យប្រជាជនចាកចេញពីទីក្រុង
ខ្មែរក្រហមបានបង្ខំអ្នករស់នៅទីក្រុងភ្នំពេញប្រហែល2លានអ្នកដែលក្នុងនោះរួមបញ្ចូលទាំងអ្នកភៀសខ្លួនក្នុងអំឡុងពេលសង្គ្រាមជាង1លានអ្នកផងឲ្យទៅជនបទក្នុងរយៈពេល1សប្តាហ៍ប្រជាជនក្នុងទីក្រុងភ្នំពេញនិងទីប្រជុំជនផ្សេងៗទៀតដែលធ្លាប់គ្រប់គ្រងដោយរបបសាធារណរដ្ឋខ្មែរត្រូវបានបណ្ដេញចេញទៅធ្វើការងារកសិកម្ម នៅតំបន់ជនបទស៊ឹមសុតខៅកុយដែលជាអ្នកធាក់ស៊ីក្លូនៅទីក្រុងភ្នំពេញបានរំលឹកឡើងវិញនៅហេតុការណ៍ដែលគាត់បានឃើញក្នុងអំឡុងពេលជម្លៀសនៅថ្ងៃទី15ខែមេសាឆ្នាំ1975ខ្ញុំបានចេញដំណើរទៅប្រកបរបរដោយធម្មតាពី3ម៉ោងក្រោយមកខ្ញុំឃើញកងទ័ពខ្មែរក្រហមធ្វើដំណើរមកភ្នំពេញ ប្រជាជនបានចេញមកក្រៅហើយក្រវីក្រណាត់សនិងអាវសស្វាគមន៍ខ្មែរក្រហមភ្លាមៗនោះពួកគេបានបាញ់កំភ្លើងទៅលើអាកាសបញ្ជាប្រជាជនឲ្យចាក់ចេញពីទីក្រុងដោយអះអាងថាអាមេរិកាំងនិងមកទម្លាក់គ្រាប់បែកដោយអ្នកឯទៀតដែរខ្ញុំបានប្រញាប់ប្រញាល់ធ្វើដំណើរចាក់ចេញនៅម៉ោង10ជាមួយបងប្រុសខ្ញុំមិត្តភក្តិខ្ញុំនៅវត្តជាមួយខ្ញុំនិងលោកសង្ឃ នៅលើផ្លូវដល់ណែនណាន់តាន់តាប់ខ្ញុំឮសូរសម្លេងមនុស្សម្នាស្រែកហៅរកឪពុកម្ដាយនិងបងប្អូននិងសម្រែកក្មេងៗយំទាររកបាយខ្មែរក្រហមបានរឹបអូសយករបស់របរប្រជាជនអ្នកដែលជំទាស់មិនព្រមឲ្យនឹងត្រូវសម្លាប់ឬក៏ចាប់យកទៅបាត់នៅពេលដែលខ្ញុំកំពុងតែដើរទ័ពខ្មែរក្រហមស្រីម្នាក់បានទាញកោអាវខ្ញុំហើយសួរខ្ញុំថា ជាដិតទៅហៀនឬគាត់រញខ្ញុំថយក្រោយវិញនៅពេលដែលខ្ញុំប្រាប់គាត់ថាខ្ញុំជាកូនសិស្សខ្ញុំក៏បានបន្តដំណើររបស់ខ្ញុំទៅស្រុកតាខ្មៅនៅតាមផ្លូវខ្ញុំបានឃើញសាកសពដែលទើបតែហើមថ្មីៗជាច្រើនបន្ទាប់ពីបានធ្វើដំណើរអស់រយៈពេល3ថ្ងៃខ្ញុំបានមកដល់ខេត្តតាកែវមិនមានការលើកលែងណាមួយទេនៅក្នុងការជំនឿនេះ អ្នកជំងឺត្រូវបានបណ្ដេញចេញពីមន្ទីរពេទ្យអ្នកភៀសខ្លួនរាប់ពាន់នាក់ជាពិសេសកូនក្មេងចាស់ជរានិងអ្នកជំងឺបានស្លាប់នៅតាមផ្លូវស្រីមានផ្ទៃពោះជាច្រើនបានស្លាប់នៅពេលសម្រាលកូនដោយសារគ្មានថ្នាំនិងសេវាសុខាភិបាលកូនក្មេងបានវង្វេងបាត់ពីឪពុកម្ដាយហើយប្រជាជនភៀសច្រើនមិនដឹងថាតើមានអ្វីកំពុងតែកើតឡើងនោះទេសូរី ប្រជាជនរស់នៅខេត្តតាកែវក៏បានរំលឹកពីព្រឹត្តិការណ៍ជម្លៀសប្រជាជនចេញពីទីក្រុងភ្នំពេញដែរប្តីរបស់សូរីគឺជាទាហានរបស់របបសាធារណរដ្ឋខ្មែរដែលត្រូវរបួសត្រង់ផ្លូវក្នុងពេលប្រយុទ្ធជាមួយកងទ័ពខ្មែរក្រហមហើយត្រូវបញ្ជូនមកព្យាបាលនៅមន្ទីរពេទ្យភ្នំពេញសូរីបានរៀបរាប់ថាកងទ័ពខ្មែរក្រហមបានបញ្ជូនពួកយើងចេញពីទីក្រុង ខ្ញុំនិយាយថាខ្ញុំមិនអាចទៅបានទេព្រោះខ្ញុំកំពុងមានផ្ទៃពោះហើយប្តីខ្ញុំមានរបួសធ្ងន់ពួកគេនៅតែបង្ខំឲ្យយើងចាក់ចេញពួកយើងយំឲ្យយំព្រោះប្តីខ្ញុំដើរមិនរួចបន្ទាប់មកយើងរកបានរទេះមួយខ្ញុំគ្រាប្តីខ្ញុំដាក់លើរទេះហើយបានដាក់ក្រមាទាក់អូសប្តីខ្ញុំបន្តទៀតយើងចង់ទៅតាកែវ តែខ្មែរក្រហមបានបង្ខំឲ្យយើងធ្វើដំណើរទៅមុខបន្តទៀតតាមផ្លូវជាតិលេខ5យើងឆ្លងកាត់ព្រៃក្តាមហើយក៏ឈប់ដាំបាយហូបពេលហូបបាយហើយគេប្រាប់យើងឲ្យទៅមុខទៀតខ្ញុំអូសរទេះឡើងរលាករលៀនអស់ហើយនៅតាមផ្លូវប្តីខ្ញុំត្រូវគេចាប់យកទៅសម្រាប់ចោលខ្ញុំយំខ្លាំងណាស់ប៉ុន្តែមិនដឹងធ្វើយ៉ាងម៉េចខ្ញុំបានទៅដល់ស្រុកចំការលើខេត្តកំពង់ចាម មួយខែក្រោយមកខ្ញុំឆ្លងទន្លេបានកូនស្រីមួយខ្មែរក្រហមបានពន្យល់ហេតុផលជាច្រើនអំពីមូលហេតុដែលអង្គការត្រូវបណ្ដេញប្រជាជនទាំងអស់ឲ្យចេញពីទីក្រុងក្នុងអំឡុងពេលជម្លៀសខ្មែរក្រហមបានប្រាប់ប្រជាជនថាសហរដ្ឋអាមេរិកនឹងមកទម្លាក់គ្រាប់បែកនៅភ្នំពេញហើយថាប្រជាជនមិនចាំបាច់ចាក់សោផ្ទះទេ ព្រោះថាប្រជាជនទាំងអស់នឹងអាចត្រឡប់មកវិញក្នុងរយៈពេល2-3ថ្ងៃទៀតអៀងសារីឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការបរទេស
ដែលបានបញ្ជាឲ្យប្រទេសកម្ពុជាបានបង្កើតរដ្ឋបាលជាតិរបស់កម្ពុជាប្រជាធិបតេយ្យក្រោយមកបានពន្យល់ហេតុផលនៃការជម្លៀសថាបណ្ដាលមកពីកង្វះខាតសម្ភារៈនិងមធ្យោបាយដឹកជញ្ជូនដើម្បីដឹកម្ហូបអាហារមកកាន់ទីក្រុង ពលពតនៅក្នុងពេលបំពេញទស្សនកិច្ចនៅប្រទេសចិននៅខែតុលាឆ្នាំ1ប្រាំបួនរយចិត្តសិបប្រាំពីរបាននិយាយថាមូលហេតុនៃការជម្លៀសប្រជាជនគឺដើម្បីបំបែកក្រុមចារកិច្ចរបស់ខ្មាំងប្រវត្តិវិទូភាគច្រើនបានយល់ស្របថាខ្មែរក្រហមអាចមានការបដិញ្ញាចិត្តយ៉ាងមុតមាំដើម្បីប្រែក្លាយកម្ពុជាឲ្យទៅជាប្រទេសរបស់កសិករនិងពលករដែលក្នុងនោះអំពើពុករលួយ សក្តិភូមិនិយមនិងមូលធននិយមនិងត្រូវលុបបំបាត់ចោលទាំងស្រុងខ្មែរក្រហមយល់ឃើញថាប្រជាជននៅទីក្រុងនិងទីប្រជុំជននានាជាមនុស្សមិនស្អាតស្អំហើយមានតែកសិករនៅតាមទីជនបទប៉ុណ្ណោះដែលស្អាតស្អំគ្រប់គ្រាន់សម្រាប់បដិវត្តរបស់ខ្លួនបន្ទាប់ពីការជម្លៀសបានបញ្ចប់ទីក្រុងភ្នំពេញបានក្លាយទៅជាទីក្រុងខ្មោច ដែលមានមនុស្សរស់នៅប្រហែល40,000នាក់ប៉ុណ្ណោះអ្នកដែលបន្តថិតនៅក្នុងទីក្រុងគឺសុទ្ធតែជាកម្មាភិបាលខ្មែរក្រហមជាន់ខ្ពស់កងទ័ពនិងកម្មករោងចក្រមានហាងលក់ទំនិញតែមួយគត់នៅក្នុងទីក្រុងផ្សារធំថ្មីដែលបើកលក់សម្រាប់អ្នកការទូតខ្មែរក្រហមបានអាចកោប្រទេសពីពិភពលោកខាងក្រៅខ្មែរក្រហមមិនបើកទូលាយឲ្យជនបរទេស ចូលមកក្នុងប្រទេសទេហើយក៏មិនបើកទូលាយឲ្យប្រជាជនខ្មែរចាក់ចេញពីប្រទេសដែរពីបីថ្ងៃបន្ទាប់ពីប៉ុលពតនិងកម្មាភិបាលជាន់ខ្ពស់របស់បកកុម្មុយនីស្តកម្ពុជាបានធ្វើដំណើរចូលមកទីក្រុងដ៏ស្ងាត់ជ្រងំនេះក្រុមខ្មែរក្រហមបានរៀបចំពិធីបុណ្យរំលឹកវិញ្ញាណក្ខន្ធចំពោះអ្នកដែលបានពលីជីវិតក្នុងអំឡុងពេលសង្គ្រាមនៅទីក្រុងប៉េកាំងឯណោះវិញ មានមនុស្សជាង10,000នាក់និងមន្ត្រីជាន់ខ្ពស់ចិនជាច្រើនរូបបានប្រារព្ធពិធីជ័យជំនះរបស់កងទ័ពកុម្មុយនីស្តកម្ពុជាលើរដ្ឋាភិបាលសាធារណរដ្ឋខ្មែរដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកទោះជាយ៉ាងណាក៏ដោយក៏សម្ដេចព្រះនរោត្តមសីហនុមេដឹកនាំមានតែឈ្មោះរបស់កងទ័ពបដិវត្តន៍មិនបានចូលរួមក្នុងពិធីនេះទេ ព្រះអង្គគង់នៅក្បែរព្រះមេត្តារបស់ព្រះអង្គគឺព្រះមហាក្សត្រិយានីស៊ីសវត្តកុសុមៈនារីរតន៍សេរីវឌ្ឍនាដែលកំពុងតែប្រឈួនជាទម្ងន់នៅទីក្រុងប៉េកាំងក្នុងអំឡុងពេលគង់នៅនីរទេសខ្លួននៅទីក្រុងប៉េកាំងតាំងពីឆ្នាំ1961រដ្ឋាភិបាលកុម្មុយនីស្តចិនបានថ្វាយព្រះអង្គនៅការគ្រប់គ្រងទាំងផ្លូវនយោបាយនិងផ្លូវចិត្ត ព្រមទាំងភូមិគ្រឹះប្រកបដោយផាសុកមួយទៀតផងក្រោយមកព្រះអង្គបានធ្វើសេចក្តីថ្លែងការណ៍មួយកោតសរសើរពីជ័យជម្នះរបស់ជំពូកទី3កាលា